បងចុះបើយកសពឃើញថាហែទឹកទៅត្រែមខាងស្រាប់តែឆ្លើងទៀមដៃនិងចលែនក្នុងទឹកខ្លះងាប់និងខ្លះទៀតវាពេញទឹករយៈបាទសម្បត្តិនេះមិនល្អទេអូនសម្បត្តិនេះការហែទឹកក្នុងទន្លេនៅបឹងបួនហ្នឹងស្ទឹងសមុទ្រអីក៏ដោយតំណាងឲ្យការព្យាយាមប្រឹងប្រែងដើម្បីសម្រេចបំណងប្រាថ្នាអញ្ចឹងណាហើយឆ្លើងទៀមដៃគឺតំណាងឲ្យមនុស្សឬស្ថានភាពអាចជាប់អន្ទាក់គេបែបជាតំណែងឬកតាបកិច្ចអ្វីមួយត្រូវគេទាញយកផលប្រយោជន៍លុយកាក់ឬពេលវេលារបស់អូនហ្នឹងណាដោយមិនផ្ដល់អ្វីមកវិញទាំងអស់បើចលែនវិញតំណាងឲ្យភាពស្អុយរលួយបញ្ហាតូចជាច្រើនរបស់អូនហ្នឹងមិនបានដោះស្រាយបង្កជាភាពរញ៉េរញ៉ៃក្នុងជីវិតបងអូនហ្នឹងហើយចលែនខ្លះងាប់នៅទឹករយៈហ្នឹងគឺតំណាងឲ្យបញ្ហាដែលអូនឯងហ្នឹងដឹងច្បាស់ហ្នឹងហើយកំពុងដោះស្រាយបានខ្លះសរុបសេចក្តីមកសម្បត្តិនេះជាសារដាស់តឿនឲ្យអូនពិនិត្យមើលតំណែងណាឬកិច្ចការដែលកំពុងធ្វើត្រូវខាត់បងឬក៏ជាប់គាំងមិនឲ្យសម្រេចគោលដៅទៅមុខបានហើយអូនណាពិនិត្យមើលមែនតើណាតាក់ទងជាមួយនឹងតំណែងមិត្តភ័ក្តិសាច់ញាតិបងប្អូននេះក៏ដោយពិនិត្យមើលមែនតើរឿងលុយកាក់ណាហើយបញ្ហាតូចអូនឯងមានដែលចំពាក់លុយកាក់អីអត់អានឹងរឿងហ្នឹងរឿងផ្ទាល់ខ្លួនឯងបងអត់ដឹងទេណាបងហ៊ាននិយាយទេប៉ុន្តែបើសិនជាមានអូនឯងត្រូវគិតគូរឲ្យហើយទៅអូនណាកុំឲ្យការប្រាក់ឡើងបើសិនអូនឯងមានជាស្ថាប័នណាមួយកុំឲ្យជាវាងលុយកាក់ហ្នឹងការប្រាក់ឡើងហើយមួយទៀតការឲ្យគេខ្ចីលុយជាអីហ្នឹងក៏បើមានការគេថាយើងបកកែករបៀបថារោគវិធីមួយចេះដោះសារហ្នឹងហើយដោះសារទៅជាមួយគេខ្លះទៅពួកអីភាគច្រើនអ្នកដែលពឹងពាក់អូនឯងហ្នឹងគឺមិនសូវជាផ្ដល់ផលទៅអូនឯងវិញទេនិយាយទៅអត់ហ្មងហ្នឹងហើយបានន័យថាមជ្ឈដ្ឋានជុំវិញខ្លួនអូនឯងហ្នឹងគឺវាមិនសូវល្អបានទេណាអូនឯងធ្វើគុណជាមួយគេប៉ុន្តែអ្នកផ្សេងវិញគេមិនសូវជាដឹងពីទង្វើយល់ពីទង្វើអូនឯងធ្វើជាមួយគេដែលខំជួយគេទេណាហ្នឹងហើយអញ្ចឹងពេលខ្លះអូនឯងត្រូវគិតខ្លួនឯងឲ្យបានច្រើនកុំសូវគិតពីគេពេកណាអញ្ចឹងបញ្ហាដែលអូនឯងមានហ្នឹងគឺវាមានផ្សំជាមួយបញ្ហាតូចប៉ុន្តែដល់ពេលវាច្រើនទៅវារញ៉េរញ៉ៃក្នុងជីវិតអូនឯងខ្លាំងយល់ទេហ្នឹងហើយយុទ្ធសម្បត្តិហ្នឹងគេដាស់តឿនអូនឯងហើយបាទអរគុណច្រើនអូន